តើមានអំពើអមនុស្សធម៌អ្វីខ្លះដែលពួកខ្មែរក្រហមបានធ្វើមកលើប្រជាជនកម្ពុជាចំឡើយពួកខ្មែរក្រហមបានធ្វើអំពើអមនុស្សធម៌ជាច្រើនមកលើប្រជាជនកម្ពុជាដូចជាបង្ខំឲ្យធ្វើការជាទម្ងន់12ម៉ោងទៅ15ម៉ោងក្នុងមួយថ្ងៃហូបចុកមិនគ្រប់គ្រាន់ឈឺគ្មានថ្នាំព្យាបាលបំបត្តិសិទ្ធិសេរីភាពក្នុងការរស់នៅកំទេចវត្តអារាមនិងវត្តពធរប្រជាជនរស់នៅក្នុងគុកឥតជញ្ជាំងចាប់ដាក់គុកធ្វើទារុណកម្មសួរចម្លើយកាប់សម្លាប់ដោយគ្មានការជំនុំជម្រះក្តី